បាទសួស្តីប្រិមមទាំងអស់គ្នាបាទសូមបន្ថែមភ្លើងតិចល្ងិតសង្ឃឹមថាជួយសៀម្នាក់មួយជួយខមមិនម្នាក់មួយហើយខ្ញុំកំពុងតែចំអាក្រុមការងារកំពុងផ្សាយផ្ទាល់ស្អីគេដែរហើយខ្ញុំកំពុងឡាយនេះហើយគាត់ឡាយនោះទៀតបាទចាំតិចប្រិមមទាំងអស់គ្នាឯសុំមួយកំពុងតែធ្វើរឿងមួយដែលតន្ទឹមនឹងចំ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 បានទាំងសម្លេងទាំងរូបភាពច្បាស់អត់ប្រិមត្តអស់នេះជួយប្រាប់ខេសុំមួយផងបាទទាំងសម្លេងទាំងរូបភាពច្បាស់ឬមិនច្បាស់អឺជួយខមមិនប្រាប់ខេសុំមួយផងមានរឿងអីអូបាទខ្ញុំមានរឿងបន្តិចប្រិមិត្តអរគ្នាបាទរឿងរបស់ខ្ញុំដែលមានការសនំពរឲ្យបងប្អូនទាំងអស់គ្នាជួយសៀគណៈពេលនេះបាទវាជារឿងមួយតាក់ទងនឹងបញ្ហាសង្គមជាតិរបស់យើងបាទមានរឿងអីពុកខេសុនមួយបាទតាក់ទងនឹងរឿងសង្គមជាតិរបស់យើងដែលយើងល្បីផ្អើលក្នុងសង្គម Facebook តែរយៈពេលតែ2ថ្ងៃនេះបាទផ្អើលតើខ្ញុំចង់សួរប្រិមិត្តទាំងអស់គ្នាដែលកំពុងតែមើលការ live របស់ខ្ញុំមកជាង200នាក់បាទតើខ្ញុំគួរទៅឬក៏មិនគួរទៅតើខ្ញុំគួរទៅផ្សាយឬក៏មិនគួរផ្សាយបាទសូមឲ្យបងប្អូនមើលคลิปវីដេអូនេះហើយមើលคลิปវីដេអូនេះហើយ K01 សំណពរបងប្អូនទាំងអស់គ្នាជួយផ្ដល់មតិផ្ដល់យោបល់ថា K01 អា K01 ម្នាក់នេះគួរទៅឬក៏មិនគួរទៅគួរឡើងជិះយន្តហោះនៅល្ងាចនេះឬក៏ថ្ងៃស្អែកដល់ស្រាប់ហើយព័ត៌មាន1 K 0111បាទក៏មិននេះដែរក៏មិនធម្មតាដែរ K01 ឲ្យតែ K01 ធ្វើឲ្យតែ K01 មានការគ្រប់គ្រងពីប្រិមិត្តទាំងអស់គ្នាបាទទៅដល់កន្លែងណាដល់ឲ្យដល់ឋានណាដល់ឲ្យដល់ឋានប្រច័នក៏ដល់ក៏ K01 ត្រូវតែទៅនោះដែរត្រូវតែទៅបាទត្រូវតែទៅចប់បើកវីដេអូនេះសុំ500នាក់ឲ្យបងប្អូនមើលវីដេអូនេះហើយខ្ញុំសួរប្រិមិត្តវិញប្រិមិត្តគ្រប់គ្រងឲ្យខ្ញុំទៅប៉ុន្មាននាក់មិនឲ្យទៅប៉ុន្មាននាក់ទៅផ្សាយទៅ live តើនៅក្នុងប្រទេសកម្ពុជាយើងនេះមានរឿងអញ្ចឹងកើតឡើងណែឬអត់មានរឿងដ៏អស្ចារ្យអញ្ចឹងកើតឡើងណែឬអត់មានរឿងណែយើងមិននឹកស្មានដល់អញ្ចឹងណែឬអត់បាទมันគួផ្សាយទេបាទมันគួផ្សាយរោគកូនតូចស្អីគេសួស្តីបងប្រុសបាទនៅតែអត់យល់បាទសុំ500នាក់បងប្រិមត្តអស់នេះសុំ500នាក់បាទដើម្បីបង្ហាញវីដេអូនេះជូនបាទសុំ500នាក់បង្ហាញវីដេអូនេះជូនបាទដើម្បីកុំឲ្យអ្នកដែលចូលមើលមកខាងក្រោយគាត់យល់ច្រឡំបាទគាត់នៅតែខមមិនសួរ K01 បាទពីព្រោះខេសុនមួយនៅនេះបាទខេសុនមួយនៅនេះនេះក៏ប៉ុន្តែបាទខេសុនមួយបានទទួលទូរស័ព្ទបានទទួលឆាតពីប្រិមិត្តពុកម៉ែបងប្អូនអស់គ្នាបាទមានមួយចំនួនក៏គាត់ថាគ្រប់ត្រទៅមានមួយចំនួនគាត់ថាមិនបាច់ទៅទេបាទមិនបាច់ទៅទេពីព្រោះរឿងប៉ុណ្្នឹងរឿងតូចតាចប៉ុណ្្នឹងមិនបាច់ទៅទេអឺសម្រាប់បងប្អូនមួយចំនួនគិតថាជារឿងតូចតាចប៉ុន្តែសម្រាប់ខេសុនមួយវាគឺជារឿងធំរបស់ K01 វាគឺជារឿងធំរបស់ K01 ប្រិមិត្តអស់គ្នាបាទ
គួរតែទៅមិនទាន់បានប្រាប់ផងគួរតែទៅអញ្ចឹងគោរពបាទអរគុណដល់ fan ទាំងអស់គ្នាមានតម្រាមដៃ10ឯងមានតម្រាមដៃ10អញ្ចឹងសុំប្រិមិត្ត500នាក់កំពុងចូលមើលគណៈពេលនេះសុំប្រិមិត្ត500នាក់ដើម្បីឲ្យ K01 បង្ហាញវីដេអូនេះឲ្យប្រិមិត្តខមមិនថាគួរទៅជួបគាត់ដែរឬអត់ពីព្រោះរឿងនេះវាជារឿងជាតិរបស់យើងដែរវាជារឿងជាតិរបស់យើងណោះទៅជាតិរបស់គេចុះផ្សាយបាទយើងឃើញជាតិរបស់យើងចុះផ្សាយដែរបាទប៉ុន្តែដោយសារជាតិរបស់យើងនឹងស្ទើរបន្តិចប៉ុន្តែអាខេសុន1ទៅដល់អាខេសុន1ទៅដល់ធ្វើយ៉ាងម៉េចហើយសំទោអាឡូអាឡូតើប៉ុន្មានថ្ងៃនេះបាទឥឡូវនេះមានចុះមក161នាក់461នាក់បាទបាទចិត្ត500នាក់សនំពោសុំ500នាក់មកបាទចិត្ត500នាក់ហើយវីដេអូនេះខ្ញុំទទួលបានពីបងប្រុសបាទចុយព្រះមិញទៅណាបាទព្រះបាទពីបងប្រុសពិសិដ្ឋស្អីគេអាឡូបាទខាងណាមានកាយគេបងឥឡូវខ្ញុំកំពុងឡាយសំណពរប្រិមិត្តបងប្អូនបងខ្ញុំកំពុងឡាយសំណពរប្រិមិត្តបងប្អូនអញ្ចឹងបងចាំស្ដាប់ចូលតាមឡាយបងណាហើយបងឯងចូលជួយខមមិនតែទៅឬក៏មិនគួរទៅបានអរគុណបាទតោះ500ហើយសូមបង្ហាញវីដេអូនេះហើយខ្ញុំជឿជាក់ថាតើវីដេអូមួយនេះប្រិមិត្តមានដឹងដែរទេប្រិមិត្តមានដឹងអត់បាទសុប1 2 3ចូលខមមិនតើ K01 ទៅសំភារបងប្រុសនេះគឺតាមប្រិមិត្តបងប្អូន K01 សុកចិត្តទិញសពតយន្តហោះទៅតែម្ដងឲ្យទៅប្រិមិត្តតាឲ្យ K01 ទៅសំភារបងនេះពីព្រោះសំខាន់លើប្រិមិត្តបងប្អូនតោះសុំខមមិនអ្នកមួយប្រិមិត្តបងប្អូនដើម្បីជាតិយើងโอ้ย go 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 เสียมเนี่ยมวยเสียมเนี่ยมวยประมาทเสียมเนี่ยมวยบาดอกคนบางคนอกคนกรุบกรุบเสียมเนี่ยมวยเสียมเนี่ยมวยลือล่าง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 អួយអរគុណប្រិមិត្តអរគុណសៀសៀខ្ញុំអត់ខ្ញុំអត់ចង់បានលុយប្រិមិត្តឲ្យខ្ញុំមាននិយាយទៅខ្ញុំមានអធិវការគ្រប់គ្រាន់សម្រាប់ទៅជួបមួយបងប្រុសគ្រាន់តែបងសុំការលើកទឹកចិត្តពីបងប្អូនទាំងអស់គ្នាแล้วก็การ
ពិតជាអស្ចារ្យមែនតើកូនខ្មែរមួយរូបនេះយើងអត់ឲ្យបាត់បង់ទេអត់ឲ្យបាត់បង់ទេ700នាក់បារ៉ាអូយ700នាក់កំពុងចូលមើលខេសុន1បាទ700នាក់កំពុងតែមើលខេសុន1ជាមួយនឹងបងប្រុសនេះហើយមានការគ្រប់គ្រងពីព្រមិត្តអស់គ្នាបំពេញ700នាក់បាត់ទៅហើយបាទអរគុណទៅទៅអរគុណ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 សៀមម្នាក់មួយបន្ថែមទៀតប្រិមិត្តសៀមម្នាក់មួយបន្ថែមទៀតមួយវិតវ៉ាអេមូចូមូចូអេវិតវិតទូយស្ពីកជឺម៉ែនជឺម៉ែន N 2 3 4 5 6 7 8 800នាក់បាត់ហើយកំពុងមើលខេសុន1គណៈពេញនេះជាមួយនឹងបងអូនប្រុសជួយសៀមម្នាក់មួយចូលបាត់បាត់ឃ្លីបបងអូនប៉ុណ្្នឹងសិនបាទបាត់ឃ្លីបបងអូនប៉ុណ្្នឹងសិនអញ្ចឹងខេសុន1សំណុំពលអ្នកដែលនៅសៀមរាបបើសិនជីដឹងទីតាំងរបស់បងអូននៅកន្លែងណាសុំតេមករកខេសុន1ជាបន្ទាន់សុំតេមករកខេសុន1ជាបន្ទាន់ខេសុន1នឹងជីទិញសវត្តយន្តហោះទៅល្ងាចនឹងតែម្ដងទិញសវត្តយន្តហោះទៅល្ងាចនឹងសុំសៀឲ្យខេសុន1ជាបន្ទាន់សុំសៀឲ្យខេសុន1ជាបន្ទាន់បងប្អូនដែលនៅសៀមរាបបាទខេពង1មានរឿងអីដែរថ្ងៃនេះបាទឥឡូវមើលបងអូនបងប្អូនដែលនៅសៀមរាបដែលកំពុងតែមើលខេសុន1មកខេនេះកំពុងតែនៅសៀមរាបបាទសុំមេត្តាជួយសៀសុំមេត្តាជួយប្រាប់ពីទីតាំងរបស់បងអូនប្រុសម្នាក់នេះហើយខេសុន1បាទខេសុន1ទៅបងមានថវិកាចំនួន100រៀលពីម្ចាស់ហាងនំប៉័ងអាស៊ីម្ចាស់ហាងនំប៉័ងអាស៊ី168បាទចូលរួមត្រីអស់ជាមួយបងអូនប្រុសចូលរួមត្រីអស់មួយបងអូនប្រុសបាន100ដុល្លារបាត់ហើយមិនទាន់បានទេផងបាទខេសុន1គ្រាន់តែឡាយប៉ុណ្ណេះបាន100ដុល្លារបាន100ដុល្លារបាត់ទៅហើយបាទតោះស្រាប់បងអូនប្រុសទាំងអស់គ្នាប្រសាទៀតប៉ាប្រិមត្តអរគ្នាអូទទួលបានឆានមួយទៀតឥឡូវបាន100ដុល្លារពីបងអូនប្រុសឥឡូវខេសុន1បានចំនួនបាទបាន50ដុល្លារពីបាទបាន50ដុល្លារបន្ថែមទៀតហើយបាន50ដុល្លារបន្ថែមទៀតអីបាទអឺឥឡូវខេសុន1កំពុងតែធ្វើការឡាយរហូតដល់មកខេបាទ1600នាក់កំពុងតែមើលអញ្ចឹងមានការសនំពឲ្យខេសុន1ឥឡូវប្អូនស្រីកាដែលជានាយិការបស់ក្រុមហ៊ុនស៊ីដនីដែលទៅនឹងបើកនេះគាត់ជួយឧបត្ថម្ភប្អូនប្រុសចំនួន50ដុល្លារផងដែរបាទជេចូលរួមត្រីអស់ប្អូនស្រីកាតិចតិចខ្ញុំបង្ហាញរូបថតប្អូនស្រីកាឲ្យបងប្អូនទាំងអស់គ្នាបានមើល1700កំពុងមើលខេសុន1ប្អូនស្រីកាម្នាក់នេះដែលគាត់រៀបចំនឹងសម្ពោធក្រុមហ៊ុននៅថ្ងៃខាងមុខខ្ញុំបង្ហាញរូបភាពឲ្យគាត់មើលឲ្យបងប្អូនទាំងអស់គ្នាជួយខមមិននឹងសៀមអ្នកមួយផងដែរគាត់ជួយឧបត្ថម្ភ50ដុល្លារហើយខេសុន1នឹងជិះយន្តហោះទៅជួបជាមួយបងប្អូនប្រុសក្នុងពេលបន្តិចទៀតនេះតែខេសុន1កំពុងតែធ្វើការឡាយនៅក្នុងសតវត្សនេះបាទសង្ឃឹមថាឪពុកម្ដាយបងប្អូនសង្ឃឹមថាឪពុកម្ដាយបងប្អូនហើយប្រជាពលរដ្ឋទាំងអស់គ្នាបាទចូលរួមបាទចូលរួមសៀមម្នាក់មួយចូលរួមសៀមម្នាក់មួយក្នុងពេលបន្តិចទៀតនេះបាទហើយខេសុន1កំពុងតែធ្វើការឡាយនៅទីនេះបាទរហូតដល់1700នាក់ហើយយើងចូលរួមត្រេកអរជាមួយនឹងបងប្អូនប្រុស
ផងដែរដែលប្អូនស្រីកាបាទបានចូលរួមជួយឧបត្ថម្ភចំនួន50ដុល្លារទៅលើបាទប្អូនប្រុសនៅឯខេត្តសៀមរាបអញ្ចឹងសំណូមពរអ្នកខេត្តសៀមរាបវិញបាទនេះប្អូនស្រីកាបាទនេះប្រិមត្តអស់នេះប្អូនស្រីកាបាទប្អូនស្រីកាក៏ប៉ុន្តែឆាតមក K01 ហើយយើងបាទស្អាតហើយចិត្តល្អទៀតប្រិមត្តអស់នេះស្អាតហើយចិត្តល្អទៀតបាទនេះបាទចូលរួមឧបត្ថម្ភទៅដល់ប្អូនស្រីកាជំរាបសួរប្រិមត្តផងបងមើលបាទអូកំពុងដើរស្ដៅទៅឡានប្រិមិត្តអស់គ្នាកំពុងស្ដៅទៅឡានហើយបងប្អូនស្រីកាដែលជាអគ្គនាយិការបស់ក្រុមហ៊ុនស៊ីតនេះជួយឧបត្ថម្ភ50ដុល្លារជួយឧបត្ថម្ភ50ដុល្លារទៅលើប្អូនប្រុសប្អូនប្រុសម្នាក់ដែលនៅទីក្នុងខេត្តសៀមរាបហើយឥឡូវពូខេសុនមួយទិញសំបុត្រជនហោះឡើងកប៉ាល់ហោះទៅខេត្តសៀមរាបដើម្បីទៅសភាគាត់ក្នុងពេលបន្តិចទៀតតែសំតៃយើងអត់ទាន់បានអាស័យដ្ឋានរបស់គាត់យើងអត់ទាន់បានអាស័យដ្ឋានរបស់គាត់បងប្អូនបាទនៅប្រាសាទតាព្រំបាទមានប្រិមិត្តទាំងអស់គ្នាចូលមើលបាទនេះតើអូនមានអីមានអីនិយាយទៅកាន់ប្រិមិត្តបងប្អូនបងប្អូនគ្នាបាទមានត្រឹមមិនទាំងស្អាតអីចិត្តល្អទេនេះអរគុណសម្រាប់អ្នកអរគុណអ្នកខ្ញុំបងប្អូនបងប្អូនខ្ញុំបងប្អូនផៃអរគុណពូច្រើនដែលបានអ្នកណែនាំផ្សព្វផ្សាយពីក្រុមរបស់ខ្ញុំមកដល់ការឈានទៅមុខតទៀតហើយអរគុណសម្រាប់អ្នកអរគុណដែលបានគាំទ្រចាប់ពេលទៅធ្វើឲ្យអ្នកអរគុណហ្នឹងមានទំនុកចិត្តមកលើខាងខ្ញុំនិងផលិតផលរបស់ខ្ញុំហើយអរគុណយើងអរគុណធំធំបាទអរគុណធំធំណាស់ជាមួយអ្នកអរគុណច្រើនអរគុណច្រើនហើយជូនបងជូនសល់ផងសម្រាប់ទៅធ្វើទៀនជាមួយនឹងប្អូនប្រុសដែលនៅឯខេត្តសៀមរាបដែលគាត់ចេះរហូតដល់10ភាសាណាអរគុណច្រើនគួយអរគុណបាទព្រមទាំងអស់គ្នាបងប្អូនបងប្អូនគ្នាយកបង្ហាញសប្បុរសជនមករូបទៀតដែលគាត់ជួយឧបត្ថម្ភរហូតដល់$600បាទហើយមួយរូបនេះទៀតគឺគាត់បានជួយឧបត្ថម្ភទៅលើប្អូនប្រុសអញ្ចឹងប្រាក់ឧបត្ថម្ភជាមួយនឹងប្អូនប្រុសគឺចំនួន150ដុល្លារបាត់ទៅហើយព្រមិត150ដុល្លារនឹងទៅដល់ដៃអញ្ចឹងសុំទីតាំងរបស់បងប្អូនប្រុសទាំងអស់គ្នាបើសិនជាមានលេខទូរស័ព្ទបាទបើសិនជាមានលេខទូរស័ព្ទសូមបងប្អូនទាំងអស់គ្នាជួយតម្លាក់លេខខ្ញុំតិចមកលេខទូរស័ព្ទដែលស្គាល់បងប្អូនប្រុសនោះផ្ទាល់តែម្ដងបាទយើងមើលទាំងអស់គ្នាប្រិមត្តទាំងអស់គ្នានេះបាទយើងមើលពីយើងមើលពីនេះបាទយើងមើលវីដេអូមួយទៀតហើយបងប្អូនជួយសៀមម្នាក់មួយបន្ថែមទៀតនេះចិនគេបានបាទចិនគេបានយកទៅចុះផ្សាយបាទភេកចិនបានយកចុះផ្សាយប្រិមត្តអស់គ្នាភេកចិនបានយកចុះផ្សាយថាត្រូវតែឲ្យក្មេងម្នាក់នេះរៀនសូត្រឲ្យពេញលិញបាទរៀនសូត្រឲ្យពេញលិញពីព្រោះជាមនុស្សម្នាក់ជាបុគ្គលម្នាក់ដែលធ្វើឲ្យប្រទេសជាតិរបស់យើងបានរីកចម្រើនបន្ថែមទៀតបាទអញ្ចឹងដោយសម្ដេចយុរមត្រៃហ៊ុនសែនមិនជីវិតអមតៈនោះទេបាទអ្នកណាក៏អត់មានជីវិតអមតៈទេក្មេងចេះហើយចិនគេបន្តសេនៅក្នុងភ័យរបស់គេទិសេប្រហែលជាសាធារណៈប្រិមិត្តអស់គ្នាបាទយើងគូមានមុតតនភាពឯងចំណែក K01 នឹងទៅបាទចំណែក K01 នឹងទៅបាទ C1 ជាផ្សេងនៅប្រាសាទតាព្រំឃើញហើយបងអូយអូខេអរគុណច្រើនព្រោះបងមិនស្ដាប់សលេងក៏និយាយព្រោះអត់これは一個一だろう。
好买一个啦，一块美金啊。有了，刚才买了。把线面摸掉，把门卡门追卡门面摸一旁。ชอบอะไรเคสมวยสำคัญติในในในไปได้เคสมวยแต่ดอลภาษาแต่ปรุงมินมินบางเป้านางจุนเคสมวยแต่รอเอาหนอนมินบางเป้านางจุนเคสมวยแต่รอเอาไหนบ้างแต่รอเอาไหนบ้างเคสมวยสำอางานบ้างบางแห่งในคลิปวิดีโอนี้ปิดดาวเราหดดอกช็อปให้หนึ่งทวีก้าบ้างเลาเลาโกนหนึ่งนะบ้างโอ้ยเอาคนจ้าเอาคนโอ้ยพระบรมรูปเพิ่มมันไหนขมิ้งยังเคสมุนสมัยเติมประตูสัมเพียชุมนุมบันดัดไว้ขมิ้งบันดัดไว้ขมิ้งตั้มเติมเพียชุมนุมบันดัดไว้ขมิ้งสับแต่เปียเลยเนี่ยบ่าตัวชุมนุมพอนโปรดได้แต่มันเนี่ยไอ้เจ็ดรอโฮตระดับพิซาดับพิซาได้กดเจ้พระบรมตอนนี้ดับพิซาได้กดเจ้นี่เคสมวยในใต้เมรีมได้ดอกออกก้นเหมือนนักสมานธาเคสมวยลายอัมพีเรื่องการเงินสกุลเรื่องปรุงยังจังยิ่งตาเรื่องการเงินประเทศจีนมูลหายได้เก๋ปีปรุกวัดจีนต่ำเพียงสนองหรือใส่ในประเทศจีนบ่อยยืนต่ำอักเนียปอนโปรบันดัดอาซาซานุบ่าโกจีมนุษย์ได้เวชลาดไอเคสมวยสเพียพิมซอมมันจังบองปอนในมาป้อนปมวยรอยเนี่ยกับปงแต่เมื่อเคสมวยนี้เมื่อรำโดยเคสมวยเคยสมมุติหนึ่งเต้ยแต่ดองเมื่อบอมปอนคอนโทรลเลยโก้โก้ไอ้ออกคนชาติบอมเพ่งบางกดจีนบอมปอนมกโดยขี้เนี่ยกดเมียนปีเนี่ยบอมปอนมกโดยขี้เนี่ยติ๊กโอนพลูเตอร์บอมกดชาตินะต่อยังสับคลิปกดต่อที่บอมปอนสับคลิปกดต่อท้อท้อท้อครับคือน้องอันนึงพี่สวยแม่พี่ฉันตั้งไปโรงเรียนนี่ภาษาไทยเอาบองปอนนั่นไอ้เจ้าภาษาจันทร์หรือก็ภาษาไทยจังดังทางก็หนียีเตอร์ได้หรออ๋อไม่不一样每个人都有不同的境遇我们在这里买东西给你我们不一样虽然会经历不同的事情我们都是王来生还能相遇 OK 啦谢谢好买一个啦 OK 我买五个两块美金โอ้เป็นเปรย์มาทานี่ยีเตอร์นะบ้องโอ้ยโอ้ยจังเตอร์เลยดอลนี่ยีเตอร์ตาช่วยเสียมเนี่ยมวยเนี่ยมวยไอ้ดังแต่เนี่ยสกอตช์บ้ามองไทยนี่ยีละอ๋อบาดเชียงปีโรตีอ้อยมีเปรมเจติสาจันพิสาไทยบานในเย่จันเตอบองอ้อยออกคนบานในเย่เตอเตียงจันเตียงไทยบาอ้อยเปรมเจติออกคนจันเปรมเจติเจช่วยปรับเคสมวยเคสมวยหนึ่งเตอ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 ตามปองปอนปองปอนคอนโทรลเคสมวยเตอFive,
Oh, selamat. Cek Filipin din. Ate makanda bili isa bula pera pengesesku bula pera bula coba bula anak. Can you speak Melayu? Malaysia? Yes. 1, 2, 3, 4, 5, 6, 7, 8, 9, 10. Wah, sangat pandai ya. Yeah. Wow. Okay. ជាទាំងម៉ាឡេស៊ីទៀតអូយតើយើងគួរឲ្យចង់ជួបទាំងអស់គ្នាប្រិមិត្តចង់ដឹងប្រវត្តិគាត់គ្រួសារគាត់ហ៎បាទប្រិមិត្តមើលឃើញតែមួយជ្រុងនេះហើយប្រិមិត្តចង់និយាយថានៅពេលដែលស្ដាប់ប្រិមិត្តឲ្យចេះភាសាចិនហើយភាសាថៃហើយខមមិនមកថានិយាយថៃបាននិយាយចិនបាននិយាយអង់គ្លេសនិយាយម៉ាឡេស៊ីបាននិយាយហ្វីលីពីនបានទៀតអូយប្រិមិត្តឥឡូវនេះចំនួន150ដុល្លារបានមកដល់ដៃគេជាមួយក្នុងពេលបន្តិចទៀតនេះហើយសូមបង្ហាញនៅម្ចាស់ជំនួយប្រិមិត្តពុកម៉ែបងប្អូនគ្នាបាទឲ្យតែមានប្រិមិត្តគ្រប់ត្រូលខេសុន1ទៅដល់ណាខេសុន1ទៅដល់ដែរបាទទៅដល់ណាខេសុន1ទៅដល់ខេសុន1ទៅសម្ភារគាត់ហើយទៅសម្ភារពីជីវៈប្រវត្តិរបស់គ្រូសាគាត់បន្ថែមទៀតណែអានេះបានខ្ញុំជឿជាក់ថាខេសុន1នឹងរអអ្វីដែលចង់និយាយថាដែលជីវិតរបស់គាត់ដែលបងប្អូនមិនទាន់បានឃើញខេសុន1នឹងឲ្យនឹងបង្ហាញពីជីវិតរបស់គាត់បាទគាត់ដឹងបានទៅរៀនសូត្រអត់បាទមកឡែកតែបលុកឲ្យវ៉ាន់នេះនឹងបានទៅរៀនសូត្រអត់ហើយខ្ញុំចង់ដឹងថាគាត់ចេះភាសាអត់នេះមកពីណាបាទគាត់ទៅរៀននៅឯណាបាទប្រិមិត្តអស់នេះតោះអឺសៀមអ្នកមួយសុំបង្ហាញមកចាស់ជំនួយយើងមករូបទៀតគឺអ្នកស្រីបាទគឺអ្នកស្រីគឺអ្នកស្រីអ្នកស្រីអ្នកស្រីបាទសុំបង្ហាញមកចាស់ជំនួយមករូបទៀតបាទគឺអ្នកស្រីដែរជាម្ចាស់ជំនួយចំនួន100ដុល្លារគឺអ្នកស្រីម្ចាស់ហាងនំប៉ាវអាស៊ីនំប៉ាវឆ្ងាញ់អាស៊ី168ចូលរួមតាក់ត្រេកអស់បាទតាក់ដែរបន្ទាប់ពីបងស្រីកាដែលជាអគ្គនាយិការបស់ក្រុមហ៊ុនស៊ីដនីបាទសម្រាប់សុខភាពនិងសម្រាប់រួចមកក៏យើងបានជួបជាមួយនឹងបាទអ្នកស្រីបាទម្ចាស់ផលិតម្ចាស់សិប្បកម្មនំប៉ាវឆ្ងាញ់នៅប្រទេសអាស៊ីនេះមានតែមួយនោះទេអរគុណច្រើនបងស្រីអរគុណច្រើនដល់ប្អូនស្រីកាអូយប្រិមិត្តទាំងអស់គ្នាប្រិមិត្តអឺស្គិតសម័យមើលតើអឺបាទគាត់និយាយខ្មែរច្បាស់ម៉េះបាទអ្នកណាគេនិយាយខ្មែរច្បាស់បងបាទគាត់ចេះមកពីអ្នកដើកាយនៅសៀមរាបអូនិយាយការត្រឹមត្រូវនិយាយទៅយើងស្ដាប់ហើយយើងចង់ស្ដាប់ទៀតស្ដាប់ហើយយើងចង់ស្ដាប់ទៀតបាទអឺខ្ញុំចាំបានវីដេអូផ្សេងទៀតចាំមើលមានអត់មើលយើងចាំមើលវីដេអូផ្សេងទៀតបាទចាំមើលវីដេអូផ្សេងទៀតបាទយើងចាំមើលវីដេអូផ្សេងទៀតបាទទិញសវត្តយន្តហោះតម៉ោងជើងហោះហើរពេលល្ងាចអត់បានបងហៅប៉ែប៉ែឥឡូវខ្ញុំកំពុងឡាយថ្លៃអំណរគុណទៅដល់ម្ចាស់ហាងនំប៉័ងស៊ី168ដែលបានជួយឧបត្ថម្ភ100ដុល្លារណាមួយនេះទៀតប៉ែខ្ញុំចង់សួរប៉ែមានវីដេអូអីប្លែកទៀតហ៎មានវីដេអូថ្មីមួយផ្សេងទៀតអត់អញ្ចឹងក្រៅពីមាន Facebook អត់អូខេអាហ្វិកមួយណែប្អូនអង្គុយលើដើមពោយដោះបែកជើងមាននេះដោះបែកជើងមើលទៅគួរអាណិតណា
អូឡើយបាក់ខែកមើលឲ្យបាញ់មកឲ្យខ្ញុំអរគុណអរគុណច្រើនប្រិមិត្តអពុកម៉ែបងប្អូនគ្នាបាទបើប្រិមិត្តណាចង់ទៅសៀមរាបឲ្យទៅជួបជាមួយនឹង K01 ទាំងអស់គ្នាតែម្ដងហើយ K01 រាល់ជំនួយរបស់ប្រិមិត្តទាំងអស់គ្នា K01 នឹងប្រកាសក្នុង LINE ហុចឲ្យគាត់ម្ដងមួយសន្លឹកថានេះ50ដុល្លារនេះ20ដុល្លារបាទនេះ100ដុល្លារជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសិនជាប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទមានការចាប់អារម្មណ៍ជាមួយនឹងនេះជាមួយនឹងការជួយឧបត្ថម្ភចាំ K01 ទៅ K01 នឹងរកទូរស័ព្ទគាត់មួយគ្រឿងអាស្អីគេអា N.7 មួយគ្រឿងឲ្យគាត់ដើម្បីទទួលលេខទូរស័ព្ទប្រិមិត្តអស់គ្នាបើតែ K01 សុំមិនទទួលជំនួយនៅកន្លែងនេះនោះទេអ្វីដែល K01 ទទួលជំនួយនេះគឺគ្រាន់តែនេះសិតតែអ្នកដែលមានដៃស្និទ្ធមួយគ្នាបាទដឹងចិត្តគ្នាទៅវិញទៅមកបាទអូមានឃ្លីបមួយថ្មីផ្សេងទៀតតាកតងនឹងប្អូនប្រុសបាទអញ្ចឹងគេសុំមួយសុំបង្ហាញឃ្លីបនេះបន្តទៀតបងប្អូនទាំងអស់គ្នាបាទបង្ហាញឃ្លីបនេះមួយទៀតខ្ញុំចង់ដឹងថាតើប្អូនប្រុសម្នាក់នេះហើយសុំសួរបើសិនជាដឹងពីបាទដឹងពីស្អីគេប្រិមត្តដឹងពីអាស័យដ្ឋានផ្ទះគាត់ហ្មងណាដឹងពីអាស័យដ្ឋានផ្ទះរបស់គាត់ហ្មងសុំផ្ដល់ដំណឹងមក K01 បាទដែលមានលេខទូរស័ព្ទ096ជួយខមមិនលេខបាទជួយខមមិនលេខ K011បាទដឹងអាស័យដ្ឋានរបស់ប្អូនប្រុសទៀះបាទនៅដល់ខេត្តណារតនគិរីមណ្ឌលគិរីនៅណាដល់ទៅដល់ទៀះរបស់ប្អូនហ្មង096 74លេខ65ដង096 74លេខ65ដងខ្ញុំឃើញគាត់នៅសៀមរាបបងបូអូខេអរគុណអរគុណចាស់អរគុណអរជួយខមមិនលេខទូរស័ព្ទ K011ផងមើលនេះណាគេខមមិនបានមុនបាទបាទអញ្ចឹងមុននឹងចូលឃ្លីបមួយទៀតបាទឃ្លីបផ្សេងមួយទៀត K01 សូមបង្ហាញនៅរូបប៉ោះបាទអូនេះពិតជាគួរអាណិតពិតមែនបងប្អូនអស់គ្នាបាទបាទឃ្លីបមួយនេះបាទពិតជាអត់មានស្បែកជើងពាក់ទៀតបាទអត់មានស្បែកជើងពាក់ទេអត់មានស្បែកជើងពាក់ទេបាទជួយសៀជូនបងប្អូនប្រុសផងចំនួន150ដុល្លារនឹងទៅដល់បងប្អូនប្រុសក្នុងពេលឆាប់ឆាប់នេះផងដែរបាទក្នុងពេលឆាប់ឆាប់នេះបាទ K01 នឹងទៅរកបងប្អូនប្រុសម្នាក់នេះដើម្បីឲ្យនិយាយជាភាសាអន្តរជាតិគ្រប់ប្រភេទហើយចាំមើលតើមានសប្បុរសជនណាបាទចេញថ្លៃសាលាឲ្យគាត់រៀនចេញថ្លៃសាលាឲ្យគាត់រៀនK01 ពិតជាមានអារម្មណ៍ថាមានតែងពិតមែនហ្មងប្រិមិត្តអស់គ្នាមានអារម្មណ៍មានតែងណាបាទនេះអង្គុយតំបងតំបងជង្គង់ណែគេប្រមាញ់រូបភាពបានហើយស្បែកជើងក៏អត់មានអីក៏អត់មានដែរហើយមានអីវ៉ាន់មកកត្រកបាទមានអីវ៉ាន់មកកត្រកគឺ74លេខ65ដងអូន74លេខ6អបអូនប្រុសលោកនៅប្រាសាទតាព្រំអូខេខ្ញុំទៅរកបងប្រុសនៅប្រាសាទតាព្រំបាទនៅខេត្តសៀមរាបលោកបាទអូខេអរគុណច្រើនបងបាទនៅខេត្តសៀមរាបបាទនៅតែមិនអត់ចិត្តសំឡេងវោហាស័ព្ទដែលនិយាយជាភាសាបាទនិយាយជាភាសាបាន10ភាសានៅតែស្ដាប់មិនណាយអាឡូបែអាឡូបានលើអាឡូអ ឺ ហ្វាគួអូមានសៀវភៅ
ាងអង្គអង្គដូឡាទូវ៉ាកងតងម៉ាទេវ៉ាឈិនកោយ៉ាកោយ៉ាមិនមីកំលេកោទេមិនសឹកឈីវ៉ាកោនេះកោយស្រឡាញ់មែនមានសៃអ3អានឹងអីគេប្រិមិត្ត5អាន2ដុល្លារពូថៃមិនដែរពូថៃមិនដែរ speak other language Chinese okay យ៉ាម៉ៃអ៊ីកឡាអ៊ូកឡាំងបាទដឹងតែរកគាត់ឲ្យឃើញប្រិមិត្តតែរកគាត់ឲ្យឃើញហ្មងមិនឃើញអត់មកវិញមិនឃើញអត់មកពេញវិញទេគេអត់លុយទៅរៀនអូយព្រឹករោមបងប្អូនខមមិនមកនិយាយអត់លុយទៅរៀនបាទស្ដាប់ទៅអត់ធុញព្រមទាំងអស់គ្នាណាអូយបងប្រុសមួយខមមិនមើលបងស្រីមួយខមមិនណាខាងលើថាគាត់អត់លុយទៅរៀនបាទព្រមទាំងអស់គ្នានៅពេលដែលគេសិនមួយទៅដល់ទៅជួបគាត់នឹងសភាពពីគ្រូសាគាត់ខ្ញុំជឿជាក់ថាមានសប្បុរសជនជួយគាត់ឲ្យគាត់ទៅរៀនបាទគាត់រៀនតាមពូស្អីគេគាត់រៀនតាមពូធូរីបាទម៉ាឡេវ៉ាវមិនធុញទេបាទស្អីគេមានក្មេងចេះបែបនេះណាស់ហ្នឹងហើយប្រិមិត្តអស់គ្នាចាំអណ្ដាគេសុន1សម្រាប់ចាត់ថា
ទៅតែម្ដងទៅជួយគ្រប់គ្រងគេសិនមួយម្នាក់មួយផងបាទជួយគ្រប់គ្រងគេសិនមួយម្នាក់មួយផងអមសពតយន្តហោះពេលបងប្អូនទាំងអស់គ្នាសពតយន្តហោះពីកម្ពុជាទៅសៀមរាបយើងកក់ពេលល្ងាចនេះវាយើងកក់ពេលល្ងាចនេះយើងឡើងទៅតែគេនៅសៀមរាបមកយកព្រឹកឡើងយើងទៅធ្វើការងារបាទបងប្អូនមានដឹងទេសពតយន្តហោះប្រហែលប្រមាណដុល្លារប្រមាណដុល្លារបងប្អូនមានដឹងទេមានដឹងជួយខមមិនប្រាប់គេជាមួយមួយផងបាទជួយខមមិនប្រាប់គេជាមួយមួយផងបាទបិទចង់ជួបបិទណែនចង់ជួបខ្លាំងណាស់ចង់ខ្លួនចង់ជួប idol ដល់តូចមួយដែលនិយាយភាសាបានច្រើនភាសាហើយនិយាយបរុមិនត្រឹមតែនិយាយបរុច្រៀងក៏បរុបន្ថែមទៀតនេះគឺជាលេខរបស់គេ01096មកទៅលើទៅបងខ្ញុំចង់ឃើញអត់ទេបើសិនខ្ញុំជិះឡានសិនគេ40ដុល្លារសិនគេអូ40ដុល្លារក្នុងម្នាក់40ដុល្លារ2នាក់ខ្ញុំទៅ2នាក់អស់80ដុល្លារមានលេខកត់សពតយន្តហោះព្រមិតមានលេខកត់កក់កត់សពតយន្តហោះឲ្យ15បង55000ចំ30ដុល្លារយកទៅសាគូ20ដុល្លារអូខេបងអាចជួយយកក្មួយប្រុសមកជួបសម្ដេចអាចជួយគាត់បានអើណាហ៊ានបងអើយណាហ៊ានបាទខ្ញុំមានទេមិនជឿជាថាសម្ដេចក៏គាត់បានមើលឃើញដែរបាទប៉ុន្តែបើសិន50 40ដុល្លារខ្ញុំគិតថាប្រហែលជាអាចមានបាទ50ដុល្លារចង់ទៅដល់ចង់នេះមើលសួរសពតជន25ដុល្លារពីភ្នំពេញទៅសៀមរាបក្នុងម្នាក់គាត់ខ្វះលុយទៅប្រកគាត់ខ្វះលុយទៅប្រកត្រូវគាត់ខ្វះលុយទៅប្រកអញ្ចឹងខ្ញុំមាននៅក្នុងដៃខ្ញុំ150ដុល្លារបាទ150ដុល្លារនៅក្នុងដៃខ្ញុំគេផ្ញើមកបន្តិចទៀតនេះដើម្បីទៅជួបគាត់បកគលដល់លុយ150ដុល្លារជូនគាត់ហើយសនំប៉ោគាត់ចូលរៀននៅក្នុងសាលាមួយដល់ល្អក្នុងសាលាមួយដែលយើងគិតថាអាចឲ្យគាត់រៀនបាទប៉ុន្តែបើសិនគាត់រៀនចិនខ្ញុំជឿជាក់ថាឆាប់ចេះហ្មងបើគាត់នេះនឹងប្រិមត្តអស់នេះបើគាត់និយាយរួមទៅបើគាត់និយាយទៅគាត់ចេះស្រាប់គាត់ចេះស្រាប់ជិះយន្តហោះតែ15ដុល្លារកូនខ្មែរយើងមិនអន់ទេយេអរគុណអរគុណចាមិនអន់ទេប្រិមត្តអស់នេះអញ្ចឹងមិនថាគេសុន1ទោះបីមានប្រិមត្តខ្លះចេះគេសុន1ក៏គេសុន1អត់ប្លុកចោលដែរពីព្រោះប្រិមត្តទាំងអស់នេះគឺជាព្រះជាម្ចាស់របស់គេសុន1ហ្មងអាអូននឹងចិត្តផ្ទះខ្ញុំបងសំខល់មួយសំខល់តរោបងមួយបងជួយបងស្រីជួយទទួលខ្ញុំតិចបាទខ្ញុំខល់តរោបងស្រីដើម្បីសួរព័ត៌មានលម្អិតបងស្រីជួយទទួលខ្ញុំតិចបងជួយទទួលតិចខ្ញុំទេទៅបងហើយបងជួយទទួលខ្ញុំផងតោះយើងតាមដានជាមួយនឹងបងស្រីទាំងអស់គ្នាបើសិនជាបងស្រីបានទទួលបាទជួយជាមួយនឹងបងស្រីដែលបានស្គាល់ថានៅចិត្តផ្ទះគាត់គាត់ទទួលខ្ញុំផងហ្នឹងចាប់បងបងឯងថាបានស្គាល់តើបងឯងអត់ទទួលខ្ញុំឆ្លាតមែនតើតើបងស្រីឯងអត់ទទួលខ្ញុំសួរថាខ្ញុំជឿបងស្រីមិនបានខ្ញុំជឿបងស្រីមិនបានមិនចឹងប្រិមិត្តអស់គ្នាមិនចឹងបងស្រីប្រាប់ថានៅចិត្តផ្ទះគាត់ហើយទៅពេលបងស្រីអត់ទទួលខ្ញុំអត់និយាយមួយខ្ញុំផងហ្នឹងបាទដើម្បីឲ្យដឹងថាណែបងស្រីបានដឹងប៉ាត់ប្រកាសមែនឬហ្នឹង
ខ្ញុំស្ដាប់ថៃបានគាត់និយាយថាឲ្យជួយទិញគាត់ផងគាត់លក់ដើម្បីរកលុយទៅរៀនចាំអានេះថាគាត់កំពុងតែរៀនប្រិយមិត្តអស់គ្នាខេសុនមួយជួយក្មួយម្នាក់នឹងផងបាទបងបាទខេសុនមួយនឹងទៅហើយខេសុនមួយនឹងទៅហើយអញ្ចឹងចាមែនបងបាទបងខេសុនមួយសុំលេខទូរស័ព្ទមួយមកលេខសាប់ខ្ញុំដាក់នៅនឹងអូន096 74លេខ65ដង096 74លេខ65ដងជួយខ្ញុំផងកូនខ្មែរពិតជាមិនអន់ទេបាទដូចស្អីគេអាប្អូនមួយកវីស្អីគេបណ្ឌិតនេះបណ្ឌិតវ័យក្មេងយើងនេះមកបងមកគេងផ្ទះខ្ញុំអឺមែនសុំទទួលមួយមើលហើយទៅលាក់លេខទូរស័ព្ទមួយផងទៅគេងនៅហ្នឹងព្រោះអត់មានលុយណាទៅចំណាយអីបងពីរនាក់បងភាយពីរនាក់ទៅគ្នាពីរនាក់ទៅគ្នាពីរនាក់ទៅរកអូននឹងឲ្យទាល់តែឃើញបាទអឺម្នាក់តែទៅអត់ទទួលម្នាក់បានយកមុខនៅក្នុងឡាយដល់បាទចូលចិត្តបងខេសុនមួយណាបាទអូខេអត់ពេល38 20នាទីនេះខ្ញុំត្រូវតែរកទីតាំងផ្ទះរបស់បងឲ្យឃើញកូនខ្ញុំកំពុងយំលើកអត់កើតទេបងអូកូនក៏កំពុងតែយំអូ070 6មើលសំរុំមើលអ្នកចិត្តល្អតិចមើលអូនទទួលបងតិចបានអត់អឺសំរុំមកអ្នកចិត្តល្អអូនទទួលបងតិចទៅនិយាយមួយបងតិចទៅមានណានិយាយមួយបងតិចមក1000ជាងនេះក៏បងតិចមើលបាទតែគេងទេអូនបានតើសុសអូនចាបងបាទនៅណាអូននៅណានៅសៀមរាបបងនៅសៀមរាបនៅកន្លែងណានៅកន្លែងណានៅចិត្តសាលើនៅចិត្តសាលើអ្ហ៎ចាបាទសុំមកបន្ទប់ហ្នឹងសុំមកបន្ទប់ចានិយាយមែននិយាយមែននិយាយលេងនិយាយមែនបងនិយាយមែនអូខេអូនទៅលាក់លេងយូរសាប់អីនិយាយតើអត់អីបងនេះបងនិយាយលេងប្រហែលជាបងទៅហ្នឹងបងមានកន្លែងគេឬក៏យ៉ាងម៉េចបងនិយាយទៅគឺបងចាំមើលសួរបាត់សួរភិយារបស់បងសិនតើគេនៅណាព្រោះទៅបាយនំពាក្យយេតាហានមូននឹងហ្មងចឹងអត់អីបងមកគេងតែខ្ញុំក៏បានដែរបងអញ្ចឹងអណាចាទៀតទៀតអញនៅម្ដុំសាលើដល់ណាចាអញ្ចឹងលេខទូរស័ព្ទអូនឯងលេខសាប់អូនឯងអូនឯងខមមិនចូលមកមិញនឹងមែនអូនចាចាចាអូអូខេនឹងឲ្យប្រយ័ត្នប្រដៃបាយអូនបងគេសិនមួយបើប្តីចានអរគុណយ៉ាណអូនអរគុណចាចាចាបងបាទអរគុណច្រើនបងប្អូនចិត្តល្អបាទបាទយ៉ាត់ប្តីគេវាយបងប្រិមិត្ត1200អ្នកបងមើលខេសិនអូនអាយដលយើងទាំងអស់គ្នាស្រាប់ភាសាទៀតស្រាប់បទធុញនោះទេខេសិនមួយឡាយមួយម៉ោងនេះខ្ញុំជឿជាក់ថានឹងមានបងប្អូនទាំងអស់គ្នាដែលស្គាល់ទីតាំងនោះច្បាស់តែម្ដងបាទចង់ទៅជាមួយគ្នាអូមានឡានទៅស្រាប់លឿនមកនេះmy wake up 我唱歌的那天想太过话不太买单不太单
ៅប៉ោភីនឹងអោនឹងអាន100បាតម៉េចនេះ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 ផេងម៉េចផេងថោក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 ណាយូសនងអាននឹងអភីសួយម៉េមីសិនតាំងបៃជប់បងប្អូនបាទស្គប់នេះសិនតិចតិចយើងដកបទចម្រៀងខ្ញុំថតលេខទូរស័ព្ទមួយសិនដើម្បីខ្ញុំក៏ខ្ញុំអាចរកជាមួយនឹងនេះបានអូខេហើយពូអត់មានប្រាប់ខ្ញុំមុនតិចឲ្យខ្ញុំធៀបលក្ខណៈពីទីអត់អត់សោះមានការលោកថាអានសងលៀនអាយ៉ានេះនេះខាងតូវិញមកសាំអានសាំអានអស់ហាអានសងដុល្លារហាតាក់ហាអានសងដុល្លារពូថៃមិនដែរពូថៃមិនដែរ speak other language Chinese okay យកមកអ៊ីកឺណាអ៊ូកឺឡាំងមីគេទិញមួយទៅខ្ញុំច្រៀងឲ្យស្ដាប់អូមានប្រិមត្តរបស់នេះមួយអើយស្ដាប់ស្ដាប់និយាយដូចជក់ចិត្តហ្មងតាកទាញហ្មងអីមែនបាទប្អូននេះបើខេសុំមួយរមិនរអូននេះមិនឃើញអត់មកទៀះព្រមិតបាទរមិនឃើញអត់មកទៀះហ្មងនិយាយបងប្អូនអរនេះសំសួរមួយបងបងស្រីដែលសួរអូននឹងគាត់ជាជនជាតិខ្មែរឬក៏ជនជាតិបរទេសស្ដាមស្ដាប់តង់គាត់និយាយ Can you speak Malayu? Malaysia? Yes. 1 2 3 4 5 6 7 8 9 10. Wah, sangat pandai ya. Yeah. Wow. Okay. ព្រមតបងប្អូនអរគ្នាបាទនេះគឺជាសម្ដីរបស់ប្អូនប្រុសហើយគេសម្មួយប្រហែលប្រហែលមែនប្រហែលទៅតែម្ដងទៅតែម្ដងមានការគ្រប់គ្រងពីព្រមទាំងអស់នេះទៅថ្ងៃស្អែកនឹងធ្វើការ live ជូនបងប្អូនប្រហែលជាព្រឹកស្អែកបាទព្រឹកស្អែក live ហើយឡើងយន្តហោះមកស្រុកខ្មែរវិញព្រោះមានការបន្ទាន់បាទមុននឹងនេះសល់ប្រហែលនាទីទៀតបាទនៅសល់ប្រហែលនាទីនេះបាទខ្ញុំមើល1000ដងក៏មិនធុញដែរពូបាទអូខេអរគុណច្រើនឥឡូវប្រិមិត្តទាំងអស់គ្នាបាទអឺខេសុន1បាទខេសុន1អចលនាខេសុន1ម្នាក់នេះបាទសូមគោរពអញ្ញាតដល់ប្រិមិត្តទាំងអស់គ្នាបាទដើម្បីផ្សព្វផ្សាយនៅពាណិជ្ជកម្មរបស់ខេសុន1បន្តិចបាទបន្ទាប់ចុងម៉ោងអញ្ចឹងអឺប្រិមិត្តណាគ្រប់គ្រងឲ្យខេសុន1បាននិយាយអំពី spot ពាណិជ្ជកម្មនេះក៏សូមជួយ comment មកហ
ើយបើសិនជាប្រិមិត្តណាឥឡូវដល់វគ្គខេសុន1ពាណិជ្ជកម្មរបស់ខេសុន1តែ10នាទីឯងតែ10នាទីឯងអញ្ចឹង10នាទីនេះបាទខេសុន1លុបដាច់ឬក៏លុបមិនដាច់ខេសុន1នឹងទៅសៀមរាបបាទលុបដាច់ក៏ខេសុន1ទៅលុបមិនដាច់ក៏ខេសុន1នឹងទៅដែរពីព្រោះខ្ញុំជិះយន្តហោះទៅវិញទៅមកក៏ខ្ញុំត្រូវការចំណាយលុយអញ្ចឹងការចំណាយលុយរបស់ខ្ញុំនេះគឺខ្ញុំរកបានពីលុបដីអចលនទ្រព្យរបស់ខ្ញុំអញ្ចឹងទុកកាលានេះទីឲ្យប្រិមិត្តធ្វើការសម្រេចចិត្តចង់មើលខេសុន1បន្តទៀតក៏មើលមិនមើលទេក៏ចេញចាក់ចេញពីព្រោះខេសុន1អធម្មតាទូទស្សន៍ខ្សែត្រូវការ sponsor ត្រូវការពាណិជ្ជកម្មអញ្ចឹងខេសុន1ក៏ដូចគ្នាខេសុន1ក៏ត្រូវការពាណិជ្ជកម្មក៏ត្រូវការ sponsor ដូចគ្នាអញ្ចឹងអរគុណច្រើនសម្រាប់ប្រិមិត្តដែរអុយអូខេមីនេះអូខេគ្រប់ត្រខ្ញុំ 100% បាទអរគុណច្រើនបងអរគុណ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 បាទអញ្ចឹងខ្ញុំចាប់ផ្ដើមតែម្ដងបាទយើងពួកយើងមានប្រពន្ធយើងមានកូនយើងមានត្រូវចិញ្ចឹមបាទប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារបាទអគ្គនាយកធំខេសុន1អចលនទ្រព្យរបស់ខេសុន1បាទអនុញ្ញាតឲ្យខេសុន1ចុះទៅទីរួមខេត្តសៀមរាបបាទដើម្បីចុះទៅយកព័ត៌មាននៅទីនោះជាមួយនឹងបងប្អូនប្រុសហើយត្រូវបានលោកអគ្គនាយកអចលនទ្រព្យអ្នកនេះផ្ដល់ទាំងថវិកាធ្វើដំណើរដល់ខេសុន1ទាំងសម្បត្តិយន្តហោះហើយគាត់ក៏បានសម្រេចចិត្តថ្លែងអំណរគុណដល់ប្រិមិត្តដែលកំពុងចូលមើលនេះគាត់ឆាតមកខ្ញុំនេះអឺខេសុន1អូនលុប discount ជូនប្រិមិត្តទៅក្នុង1ឡូ1500ហើយជូន3ឡូដល់ប្រិមិត្តណាដែលចាប់អារម្មណ៍អញ្ចឹងប្រិមិត្តណាដែលបានចាប់អារម្មណ៍នោះឲ្យគាត់យកទៅគាត់លុបជូន3ឡូក្នុងតម្លៃពិសេសបាទក្នុងតម្លៃពិសេសប្រិមិត្តនេះគឺជាគម្រោងទី3របស់ខេសុន1អចលនទ្រព្យបាទគម្រោងទី3របស់ខេសុន1អចលនទ្រព្យក្បាល5បដោ20មានទឹកមានភ្លើងរត់បាទខ្ញុំឡាយចប់ខ្ញុំទិញសវត្តយន្តហោះទៅអីទៅងេកហ្នឹងឯងបាទក្បាល5បដោ20បងតែមួយខែ100មួយខែ100ខ្លាយជាម្ចាស់ដីទឹកភ្លើងប្លង់រត់ទឹកភ្លើងរត់ប្លង់រឹងជូនពុកម៉ែបងប្អូនទាំងអស់គ្នាតម្លៃពេញបាទឡូណាក៏បាន7588លក់ជូនតែ6000គត់ក្នុង3ឡូ3ឡូជូនបងប្អូនទាំងអស់គ្នាបាទតេតងមកខេសុន1បាន0967464650អញ្ចឹង3ឡូនេះកាដូពិសេសដល់បងប្អូនដែលបានគាំទ្រដែលបានចូលមើលបាទអញ្ចឹងក្រុមហ៊ុនអចលនទ្រព្យខ្ញុំសូមអរគុណសូមអរគុណដល់ក្រុមហ៊ុនអចលនទ្រព្យមែនតើបាទបងពេលមកអាចតេតងមកលេខបាទអូខេអរគុណបាទលេខទូរស័ព្ទនេះខ្ញុំតេតងទៅពេលខ្ញុំទៅដល់បាទដឹងថាធ្វើការកើតទៅដល់យប់ហីអញ្ចឹងព្រឹកស្អែកបងគេសុំមួយធ្វើការបងគេសុំមួយធ្វើការបាទ0967465ដងដីក្បាល5បដោ20នៅចិត្តរោងចក្រនៅជាប់មួយផ្លូវ30ម៉ែត្រទៀតបងប្អូនបងគ្រាន់តែ 30% មុនចាំ6000បង 30% មុនវាស្មើនឹង1800បន្តមកទៀតបងមួយខែ100មួយខែ100ដោយឥតមានការប្រាក់
បងប្អូនប៉ុន្តែបញ្ជាក់ថាម្នាក់ទិញបានតែ1ឡូតែប៉ុណ្ណោះម្នាក់ផ្ដល់ជូនតែ1ឡូនោះទេដីនៅចិត្តផ្សារបាត់ដឹងជាប់នឹងផ្សារបាត់ដឹងតែម្ដងផ្សារបាត់ដឹងមានរោងចក្រមានបកូលភ្លើងរួចជាសាច់ហើយផ្លូវកំពុងតែធ្វើការបរិយ30ម៉ែត្រត្រៀមនឹងចាក់បេតុងបាទត្រៀមនឹងចាក់បេតុងដូច្នេះដើម្បីគ្រប់គ្រងឲ្យខេស01ទៅដល់សៀមរាបបានជោគជ័យបងប្អូនគ្រាន់តែទិញដី3ឡូពីខេស01ក្រុមហ៊ុននឹងផ្ដល់សវត្ថិជនហោះទាំងថ្លៃហុកចុកដល់ខេស01បាទហើយក្រុមហ៊ុននឹងលក់តម្លៃពិសេសពី7588មកលក់ជូនតែ6000គត់6000គត់នេះបងប្អូនអរគ្នាតម្លៃដីខ្ញុំប្រហាងជូនបងប្អូនអរគ្នាមើលបាទនេះចាំខ្ញុំប្រហាងជូនមើលមានតម្លៃដីបងប្អូន7588បាទនេះផ្លូវ10ម៉ែត្រនេះផ្លូវ30ម៉ែត្របាទផ្លូវ30ម៉ែត្របាទនេះរោងចក្រជាប់ជាមួយនឹងរោងអានេះកាប៊ីនភ្លើងបាទកាប៊ីនភ្លើងនេះរោងចក្រតែម្ដងរោងចក្រនៅជាប់មួយដីយើងតែម្ដងបាទរោងចក្របាទនេះរោងចក្រជាប់មួយដីយើងហើយទល់មុខនេះគឺជារោងចក្រនៅទល់មុខយើងតែម្ដងបងក្មេងនឹងឈ្មោះសាលីអូអូខេអរគុណច្រើន7588មួយលក់ជូនតែ6000គត់តែប៉ុណ្ណោះ6000គត់បាទ6000គត់ហើយ6000គត់នេះ6000គត់បាទលេខគាត់ចំមានលេខគាត់ទេមានលេខអូនអូជុកមកអូនតិចសូមកែ7អូឈួតបាទសូមកែ7ដាក់នៅក្នុងនេះវិញដឹងអឺអត់មានលេខសោះហីអត់មានលេខអត់មានលេខស្មាតទេមានលេខស្មាតទេលេខគាត់ជុកមកតែមែន097ជុកសំឡេងជាមួយអូនជុកសំឡេងអូនផ្ទាល់តែម្ដង097 45 45 45 3គត់013អូឆ្លងប៉ុនតែចូលហ្នឹងតើចូលចាប់នេះតុំនេះទឹកប្រាក់គ្រប់គ្រាន់ដើម្បីហិតទៅកាន់លេខនេះទេហៅបណ្ដោយអត់មាន097បើបើសិនជាមាន097ប្រិមិត្តអើបាទទិញ1ឡូតម្លៃប៉ុន្មានបាទទិញ1ឡូ7588មកលក់ជូនតែ6000គត់ទេបង6000គត់ជូនបងតែ3ឡូទេម្នាក់ទិញបានតែ1ឡូទេបងចង់ទិញ10ឡូ20ឡូក៏បានដែរប៉ុន្តែតម្លៃ7588បាទពីព្រោះលោកអគ្គនាយកគាត់បានឆាតមកខ្ញុំអញ្ចឹងដើម្បីជាការដូរដល់ប្រិមិត្តអស់គ្នាចូលមើលដើម្បីបាទតាំងតែលោកបាន3ឡូហ្នឹងគាត់នឹងផ្ដល់ទាំងសពតជនហោះផ្ទះសំណាក់កាញ៉ាំអាហារលើគាត់ទាំងអស់តែម្ដងប៉ុន្តែបើលោកអត់បានគេជាមួយចំណាយលុយខ្លួនឯងអត់បញ្ហាបើសិនជាប្រិមិត្តអស់គ្នាអត់ស្រឡាញ់ក៏អត់អីចុះប៉ុន្តែចង់ជាប្រាប់បងប្អូនថាដីល្អដីស្អាតកន្លែងទីតាំងល្អមែនតើហ្មងបើយកទុកលក់ចំណេញក៏បានដែរបើបងប្អូនទុកទិញធ្វើទៅបន្ទប់ជួលក៏បានដែរបាទចុះរោងចក្រមានអានឹងស្រាប់ហើយនឹងអាខាងមុខមានរោងចក្រស្រាប់ហើយនឹងហ៎ផ្លូវជាតិ30ម៉ែត្រនេះផ្លូវ30ម៉ែត្រនេះមានស្រាប់ហើយនឹងមានបាក់អីគេបងរំលោះតែមួយខែ100បងរំលោះមួយខែ100អញ្ញំប្រើប្រព័ន្ធ smart ឯនឹង092ប្រព័ន្ធ012បាទបាទបងប្អូនណា
នេះជួយបាញ់ទូរស័ព្ទខ្ញុំរៀបជួយបាញ់លុយខ្ញុំរៀបបងប្អូនណាគេនៅចិត្តនេះជួយបាញ់លុយខ្ញុំរៀបខ្ញុំទេទៅប្អូនប្រុសនឹងហ្មងខ្ញុំទេទៅអាប្អូននឹងមិញហ្មងបាទខ្ញុំទេដល់ប្អូនប្រុសនឹងមិញតែម្ដងបាទអញ្ចឹងលេខបោះទូរស័ព្ទរបស់ខ្ញុំថតលេខទូរស័ព្ទប្អូនតុប09674លេខ65ដងលោកនៅណាដែរលោកពូដីដីនៅនេះអូនខាងលេខប្រសិទ្ធនេះតាអូនស្គាល់ផ្លូវ51ហ៎ផ្លូវចិត្តលេខ51ហ៎អាបត់ទៅស្ដាំអដងបត់មកឆ្វេងថ្នល់តឹងស្គាល់ហ៎ផ្លូវចិត្តគេធ្វើឡើងដល់ຕົងចាក់ថ្នល់កស៊ូឡើងស្អាតតែម្ដងឡើងស្អាតចឹងអានេះគាត់គេសួរមួយចង់បញ្ជាក់ប្រាប់ទេបងប្អូនទិញក៏ទិញទៅបងប្អូនមិនទិញក៏អីដែរគាត់ថាបងប្អូនដែរមិនដែរមានដីលោបងរំលោះអញ្ចឹងតែមួយខែ100ក៏បងប្អូនអាចคลายជាម្ចាស់ដីដល់សោះច្បាប់បានដែរបាទអ៊ីស្មានណាគេបាញ់កំប៉ុងតែអត់ចឹងបាញ់លេខកូតអ៊ីលេខកូតមែនជន់មែននេះលេខកូតមែនបង2 4 6 8 10 12ចុះមើល2 2 4 6 8 10 12 14 15 15លេខកូតមែនបងបើទិញលុយសុទ្ធតើចោះថ្លៃបើទិញលុយសុទ្ធមានតម្លៃពិសេសជូនទៀតមានតម្លៃពិសេសជូនទៀតទិញលុយសុទ្ធណាបង់មិនតែ 40% បានប្លង់បងផ្ដាច់ណាបាទរំលោះមួយខែ100កក់លុយមុនប៉ុន្មានកក់លុយមុន 30% បង 30% បង់មុនតែ 1800 ឯង 1800 អូខេទៅកាន់សេកគីងពិសេសច្រើនណាស់ទៅពេលខ្ញុំវល់អត់ពិសេសខ្ញុំមិនសិនលេខកូតល្អហ្មងបាទអូ8 3ដងអូយបងដាក់នឹងតិចគេយកបាត់ទៅបងចុះចាំតិចបងចុះចាំតិចចាំតិចចាំតិចអរគុណចុះដល់ព្រៃព្រៃព្រៃបាទអូយចុះចុះចុះផ្កាយ8 3ដងចុះបងខ្ញុំយកលេខទេតាអូននឹងសិនបាទយើងមានរឿងល្អទៀតឯងបាទទេតាអូននឹងស្ដាប់ផ្កាយ8 3ដង56 85 56 85បងប្អូនខ្ញុំយកបងខ្ញុំបងប្អូនមួយចំនួន58 85 42អូយ42 36 36ហើយ94 94ហើយ82 93 82 93ត្រង់ជ្រុកបញ្ជូនចូលអត់អូនអត់ចូលបញ្ចោលបាទឆាតអូនហេងហេងនឹងឆាតបានន័យថាម៉េចអូនអឺអត់មាននេះផងគេដាក់សេចគេនេះអូនសាច់ខុសលេខដូនជប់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 អងបងស្វែងចោមសាទៀតផ្កាយ8 3ដងផ្កាយ56 85 56 85តិចតិចតែជប់សំឡេងអូនផ្ទាល់មក56 85 42 42 36 94 8293គេអត់ចូលចាប់អាណាយកមក
គឺគេដាក់មកចេះបាយអត់ចូលតែមកគេដាក់សមមកអញ្ចឹងចាប់ឲ្យបាយអត់ចូលបាទដីនោះក្បាល520ប្រិមិត្តដីក្បាល520ដីនៅខាងលិចវិសិទ្ធប្រិមិត្តបាទខ្ញុំផ្ញើការទូរស័ព្ទក្នុងឆាតអូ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 ខេអូខេអូខេនៅក្នុងឆាតចាប់បងចូលទៅមើលនៅក្នុងឆាតសិនចាំតិចក្នុងឆាតសតវត្សអូនចាំតិចឥឡូវលេខឆាតអូនចូលបានទេចូលមើលក្នុងឆាតត្រូវការយកលេខកាតហ្នឹងទេទៅអាប្អូនប្រុសទាំងអស់គ្នាយើងស្ដាប់ទាំងអស់គ្នាបាទអូននេះមកអូនមកបានឃើញចាប់បងហ្នឹងតើអូនឯងផ្ញើមកក្នុងឆាតហ្នឹងបាននេះអរប្រិមត្តអរប្រមាណបងប្អូនទាំងគ្នាបាទឥឡូវនេះខ្ញុំបានលេខកាតហើយហើយតិចទៀតយើងស្ដាប់ជាមួយនឹងសំឡេងរបស់បងប្អូនប្រុសទាំងអស់គ្នាបាទចាំតិចប្រិមត្តបាទស្ដាប់តិចណាប្រិមត្តអតិតងបញ្ញាប្រព័ន្ធរឿងដីរឿងដីគឺដីអីបាទប៉ុន្តែយើងចង់និយាយកំពុងធ្វើរឿងជាមួយនឹងអាបងប្អូនប្រុសនេះទាំងអស់គ្នា80ជុកជុកកាយ33ដងផ្កាយ72 73 37 76 19 19 04 88ត្រង់ជុកបួកមើលបានអត់ចាំមើលបានអត់នេះអានេះมันបានណាអនុមកលេខកោតខោលេខកោតខោអាមុនមកញ៉ាំលេខកោតខោបាទកាតស្មាតទេបងមិនមែនសាខាទេហ្នឹងហើយបងចុចសាខាបងចុចស្មាតតែមិញប្រយ័ត្នកុំដោលុយទៅដោលុយចប់ហ่ะចប់ឥឡូវនិយាយទេតែអស់នឹងទាំងអស់គ្នាទេអេទេតែអូនមិញទាំងអស់គ្នាលេខដូចជា097 4530 013 30 013បងមកផ្លេចតោះលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅខ្ញុំអាចចាក់ទូរស័ព្ទបានទេចប់សូមហៅម្ដងទៀតនៅពេលក្រោយ097 45 30 013អូចាប់អ្នកកុំមិនលេខទូរស័ព្ទនឹងចប់មកចង់ទិញ1ឡូបាទអូខេចង់ទិញ1ឡូឈប់ខ្ញុំទេទៅបងបាទ096 4ករេ1 1 2 3 4ករេ1 58តោះស្អែកមិនបានទៅមើលដីបានបងខ្ញុំទេទៅបងស្រីបងស្រីចាំលើកខ្ញុំផងបាទឥឡូវបិទទូរស័ព្ទហើយបាទមិនបានបិទចឹងអូនមិនបានបិទអត់យល់នេះបងលើកខ្ញុំខ្ញុំទេទៅបងឯងតោះក្បាល520ទឹកភ្លើងប្លង់រត់ប្លង់រឹងជូនបាទអាឡូបងអាឡូបងបងលើថាចាប់អារម្មណ៍ចង់ទិញដី1ឡូទៅអត់បងបាទបាទអញ្ចឹងអូនស្អែកអាចអូអូនខានស្អែកអាចទៅមើលបានទៅមើលបានដូចបងណាអញ្ចឹងអូនអូនស្គាល់ផ្សារបាត់ដឹងអត់បាទខ្ញុំតាមគាត់ទៅណា
បាទខាងលិចភ្នំសិតផ្សារបាត់ដឹងនៅខាងលិចភ្នំសិតកន្លែងក្រុងអដងថ្មីក្រុងអូខេបង្កើតខេត្តអដងថ្មីហ្នឹងបាទអញ្ចឹងតើហើយកាន់ទៅព្រោះព្រមព្រោះល្ងាចហ្នឹងបងទៅសៀមរាបអញ្ចឹងតើស្អែកតើស្អែកនេះអត់តើខាន់ស្អែកអត់បានទៅមើលខាន់ស្អែកហ្នឹងបាទបាទខាន់ស្អែកបានទៅមើលអូនព្រោះបងទៅធ្វើបងធ្វើព័ត៌មាននៅសៀមរាបសិនអញ្ចឹងណាចាំបងតេតងទៅលេខអូនឯងណាអូនឯងកុំទិញអូនឯងប្រកាសទិញអត់កុំឲ្យបងខកណាចាំយីអូនឯងប្រកាសអត់ព្រោះអ្នកខ្លះមកដាក់លេខទូរស័ព្ទចេះតែយកមកយកមុខយកមាត់យកអីអញ្ចឹងណាអត់ទេបងអត់ទេបងតែបានទៅទីតាំងខ្លួនបងបាទមើលទីតាំងហើយពេញចិត្តសំយោគណាអូខេអរគុណអើយបាទមើលមួយម៉ោងនៅព្រៃមិនអងនេះមួយម៉ោងឯងអាយមួយឡូម៉ាន1ឡូសម្រាប់ថ្ងៃឥឡូវអូននេះចាប់អារម្មណ៍1ឡូហើយបាទទោះបីគាត់ចាប់អារម្មណ៍2ឡូក៏យកបានដែរពីព្រោះតម្លៃពិសេសចុះដល់1500ដុល្លារ7588មកនៅសល់6000គត់បង់មុន1800បង់មួយខែ100មួយខែ100អត់មានការប្រាក់ជាប់ជាមួយនឹងរោងចក្រចំហៀងទល់មុខក៏មានរោងចក្រហើយនេះក៏មានភ្លើងរត់ប៉ុណ្ណានៃចម្ងាយប្រហែល5600ម៉ែត្រចាំបញ្ញាប្រុសរន់ឡើងណាបងប្អូនអងនេះបញ្ញាប្រុសរន់ឡើងតួនពេលវេលាមានកំណត់ឱកាសមាសការប្រាក់បាទគ្មានការបង្កើតខេតថ្មីទេបាទខ្ញុំមកដឹងដែរបងខ្ញុំលើឥឡូវអត់មានឥឡូវអត់មានបង្កើតខេតក៏អត់ទៅក៏ប៉ុន្តែខេតកំពង់ស្ពឺដីនេះនៅខេតកំពង់ស្ពឺវានៅក្នុងខេតស្រាប់ហ่ะបាទបាទអត់បង្កើតខេតថ្មីព្រោះលើកតាមតែគ្នាបាទលើតាមតែគ្នាបើតានេះដីនេះគឺមានរោងចក្រស្រាប់រោងចក្រស្រាប់រោងចក្រស្រាប់បាទបងប្អូនអរគ្នាតើអរគុណជម្រាបលាតែប៉ុណ្ណឹងហើយផ្ញើលេខទូរស័ព្ទមកខ្សែផង09674655 09674655ដងបាទគណៈពេលនេះយើងចាំជួបគ្នាបន្តនៅ IT រំខេតសៀមរាបនៅថ្ងៃស្អែកជាមួយនឹង K01អរគុណច្រើនគ្រប់លាបាយបាយគ្រប់លាបាយបាយ